Christmas and a Happy New Year. ជូនមើលណាមើលវាឆ្នាំថ្មីហើយខ្ញុំជូនពរឲ្យអ្នកទាំងអស់គ្នាជួបតែសេចក្តីសុខ. Bye bye.